សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរបងប្អូនជនរួមជាសានេះគឺជាការផ្សាយអំពីក្រមរដ្ឋបវេណីចាដែលពួកយើងនឹងផ្សាយបន្តនៅក្នុងមាត្រា114អញ្ចឹងឯកសារក្រមរដ្ឋបវេណីនេះដែលពួកយើងបានបន្តផ្សាយពីឯកសាររដ្ឋធម្មនុញ្ញមកពួកយើងបានបញ្ចប់អស់ចំនួន113មាត្រាថ្ងៃនេះគឺចូលមកដល់មាត្រា114ចាដែលនៅតែបន្តនិយាយអំពីរបៀបនៃការបង្កើតបាននៅនីតិបុគ្គលមូលនិធិចាកន្លងទៅនេះពួកយើងបានជជែកគ្នាអំពីនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវគ្មានកម្រិតមានន័យថារោគស៊ីដោយលក្ខណៈគ្រួសារជាលក្ខណៈគ្រួសារមួយទៀតពួកយើងបានជជែកគ្នាអំពីនីតិបុគ្គលសាជីវកម្មទទួលខុសត្រូវមានកម្រិតមានន័យថាការរោគស៊ីការបើកជាស្ថាប័នដោយចូលគ្នាកិច្ចសហប្រតិបត្តិការគ្នាហើយពួកយើងក៏បានជជែកអំពីមូលដ្ឋានគ្រឹះនៃនីតិបុគ្គលអញ្ចឹងថ្ងៃនេះពួកយើងនឹងបន្តនៅក្នុងការជជែកមួយទៀតគឺនៅត្រង់ចំណុចមាត្រា114គឺនៅពេលដែលទទួលសិទ្ធិលើទ្រព្យសម្បត្តិដែលត្រូវបានធ្វើវិភាគទានចាអញ្ចឹងខ្ញុំសូមធ្វើការបញ្ជាក់ដោយអានយកតែម្ដងនៅត្រង់មាត្រា114ហ្នឹងថានៅពេលដែលទទួលសិទ្ធិលើទ្រព្យសម្បត្តិដែលត្រូវបានធ្វើវិភាគទានពួកម្សិលមិញពួកយើងបាននិយាយអំពីអនុបទានបានន័យថាគឺជាការផ្ទេរសិទ្ធិពីអ្នកដែលមានទ្រព្យសម្បត្តិហ្នឹងចង់វិភាគទានដល់អ្នកដល់មកខាងទៀតគឺការផ្ទេរសិទ្ធិនៅទ្រព្យសម្បត្តិហ្នឹងទៅឲ្យហៅថាអនុបទានចាអញ្ចឹងនៅក្នុងចំណុចមាត្រា114នេះគឺនឹងនិយាយបន្តថាតើនៅពេលដែលទទួលបានទ្រព្យសម្បត្តិយកមកគ្រប់គ្រងហើយនឹងត្រូវធ្វើបែបណាមួយនៅក្នុងករណីដែលមានវិភាគទានទ្រព្យសម្បត្តិដើម្បីបង្កើតនីតិបុគ្គលមូលនិធិដោយចាត់ចែងនៅពេលសំទោសដោយចាត់ចែងនៅមុនពេលទទួលអនិច្ចកម្មទ្រព្យសម្បត្តិដែលបានធ្វើវិភាគទាននោះនឹងក្លាយទៅជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលចាប់ពីពេលដែលចុះបញ្ជីដែលបានកំណត់នៅក្នុងមាត្រា49ដែលនិយាយពីការចុះបញ្ជីនៃការបង្កើតនៅពេលវេលាកំណត់នៃនីតិបុគ្គលនឹងក្រមនេះត្រូវបានធ្វើឡើងអញ្ចឹងចំណុចទី1មានន័យថាបើសិនជាបងប្អូនដែលចង់ចូលរួមនៅក្នុងការផ្ដល់ជាទ្រព្យសម្បត្តិណាឧទាហរណ៍ដូចជាឡានឬក៏ដូចជាដីនៅពេលដែលផ្ទេរសិទ្ធិហើយមានន័យថាទ្រព្យសម្បត្តិហ្នឹងគឺក្លាយទៅជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលនឹងហើយអានេះគឺប្រៀបដូចជាបណ្ដាំមរតកដែរនៃម្ចាស់ដីណាពួកគេដាក់ថាគឺដោយចាត់ចែងមុនពេលទទួលមរណភាពអញ្ចឹងមានន័យថាអញ្ចឹងគឺ
បងប្អូនណាដែលមានជាទ្រព្យសម្បត្តិសម្រាប់ចូលនៅក្នុងនីតិមូលនីតិបុគ្គលមូលនិធិណាគឺបងប្អូនត្រូវធ្វើបណ្ដាំអីហើយឬយើងហៅថាទេសិតនឹងទេសិតមែនក៏ប៉ុន្តែត្រូវតែបញ្ជាក់ឲ្យហើយពពោះទ្រព្យសម្បត្តិនឹងខ្ល้ายទៅជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលហេតុអីបានជាកន្លែងនឹងពូជួងកានពេលដែលបងប្អូនយកទ្រព្យសម្បត្តិនឹងមកវិភាគទានក្នុងនីតិបុគ្គលបងប្អូនអាចបានធ្វើជាបណ្ដាំមរតកយើងហៅបណ្ដាំមរតកឬក៏ការទេសិតមុនពេលស្លាប់ទេជួកូនចៅរបស់បងប្អូនអាចពួកគេនៅមកគិតចំណែកនឹងណាអញ្ចឹងគឺគេត្រូវឲ្យធ្វើឲ្យហើយ2ក្នុងករណីដែលមានវិភាគទានទ្រព្យសម្បត្តិដើម្បីបង្កើតនីតិបុគ្គលមូលនិធិដោយមរតកសាសទ្រព្យសម្បត្តិដែលបានធ្វើវិភាគទាននោះត្រូវចាត់ទុកខ្ល้ายទៅជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលចាប់ពីពេលដែលមរតកសាសនោះត្រូវបានបង្កើតអញ្ចឹងមានន័យថាខ្ញុំបានបញ្ជាក់នៅឧទាហរណ៍មិញថាពេលដែលបងប្អូនយកឧទាហរណ៍ជាឡានឬក៏ជាដីឬក៏ជាទ្រព្យសម្បត្តិអីដើម្បីមកបង្កើតជាមូលនិធិនីតិបុគ្គលមូលនិធិអញ្ចឹងមានន័យថាគឺត្រូវបង្កើតជាបណ្ដាំមរតកឲ្យហើយពោលពេលដែលបងប្អូនយកមកចូលនោះមានន័យថាគឺសិទ្ធទទួលបានការចាត់ចែងដោយនីតិបុគ្គលនឹងអញ្ចឹងខ្ញុំគិតថានេះជាខ្លឹមសារនៅក្នុងមាត្រា114នៃក្រមរដ្ឋបវេណីនៅក្នុងចំណុចតាកិនជាមួយនឹងនីតិបុគ្គលមូលនិធិខ្ញុំបញ្ចូលទាំងអស់តមកទាំង1ទាំង2អញ្ចឹងសុភីជួយផ្ញើមាត្រា115មកទៀតបងប្អូនខ្ញុំគាត់ចង់បញ្ជាក់កន្លែងមាត្រា114នៅក្នុងក្រមរដ្ឋប្រវេណីដែលនិយាយពីបុគ្គលនេះពេលដែលទទួលសិទ្ធិលើទ្រព្យសម្បត្តិដែលត្រូវបានធ្វើវិភាគទាននេះគាត់គាត់ជាដំណើរការមួយឧទាហរណ៍បងប្អូនចង់បើកជាក្រុមហ៊ុនអញ្ចឹងពេលដែលបងប្អូនថាឲ្យមានឡានឡាននោះបើបងប្អូនមិនទាន់ឲ្យគេឡាននោះគឺនៅឈ្មោះបងប្អូនទៅឡើយតែបើបងប្អូនថាដាក់ឡានហ្នឹងគឺដាក់ដើម្បីធ្វើការរោស៊ីអញ្ចឹងឡាននោះវាជារបស់នីតិបុគ្គលលែងជារបស់ខ្លួនឯងហើយវាគាត់ចង់បញ្ជាក់អំពីនីតិវិធីនៃការប្រគល់ថាតើយើងប្រគល់រដ្ឋសម្បត្តិបើយើងមានដីប្រគល់រដ្ឋបាត់ដីឲ្យគេអញ្ចឹងវាទៅជានីតិបុគ្គលដូចជាពួកយើងធ្វើភូមិឃុំពាណិជ្ជកម្មកន្លងមកពេលដែលយើងធ្វើការរោស៊ីថាឥឡូវដីបងលីតាទុំនៅឯបាត់ដំបងដីហ្នឹងគឺត្រូវដាក់ចូលនៅក្នុងភូមិឃុំពាណិជ្ជកម្មហើយអញ្ចឹងដីហ្នឹងវាទៅជាដីរួមបានជាដីរបស់នីតិបុគ្គលហើយតែគាត់យើងខ្ញុំឧទាហរណ៍នឹងឲ្យយល់មិនមែនបានថាពួកយើងរោស៊ីទេប៉ុន្តែឲ្យយល់ពាក្យដែលពួកយើងកំពុងបញ្ចូលនេះថាបើកាលណាដីនឹងទៅដាក់ចូលក្នុងនីតិបុគ្គលហើយម្ចាស់កម្មសិទ្ធិនោះគឺបានផ្ទេរអញ្ចឹងគេត្រូវមានលិខិតផ្ទេរសិទ្ធិលិខិតផ្ទេររបស់ម្ចាស់ដីមកឲ្យនីតិបុគ្គលនេះមកដល់ភូមិឃុំពាណិជ្ជកម្មនឹងហើយបន្ទាប់មកភូមិឃុំពាណិជ្ជកម្មនឹងគេត្រូវមានកិច្ចកុងត្រាណាមួយដែលសរសេរថាដីនឹងត្រូវយកទៅធ្វើអីធ្វើអីធ្វើអីអញ្ចឹងទៅអាហ្នឹងគេហៅថានីតិបុគ្គលដែលត្រូវបានទទួលនៅការផ្ទេរសិទ្ធិឲ្យដោយម្ចាស់ដីម្ចាស់ទ្រព្យណាអញ្ចឹងមេត្រានឹងខ្ញុំសូមអានឡើងវិញឲ្យបងប្អូនស្ដាប់បន្តិចណាព្រោះសុភីបានបញ្យល់ហើយខ្ញុំមិនបញ្យល់ឡើងវិញទេនៅក្នុងករណីមានវិភាគទានទ្រព្យសម្បត្តិដើម្បីបង្កើតនីតិបុគ្គលមូលនិធិដោយចាត់ចែងនៅមុនពេលទទួលមរណភាពទ្រព្យសម្បត្តិដែលបានធ្វើវិភាគទាននោះនឹងក្លាយទៅជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលចាប់ពីពេលដែលការចុះបញ្ជីដែលបានកំណត់នៅក្នុងមាត្រា49ហើយមាត្រា49ហ្នឹងគឺជាមាត្រាដែលនិយាយអំពីការចុះបញ្ជីនៃការបង្កើតនិងពេលវេលាកំណត់នៃនីតិបុគ្គលបានជាការចុះបញ្ជីនិងការបង្កើតក្រុមហ៊ុនមាត្រា49ហ្នឹងណា
ចំណុចទី2នៅក្នុងករណីមានវិភាកទានប្រសម្បត្តិដើម្បីបង្កើតនីតិបុគ្គលមូលធិដោយមរតកសាសន៍មិនសិនមិញបញ្យល់ឲ្យណាមរតកសាសន៍គឺជាប្រសម្បត្តិដែលគេផ្ទេរឲ្យពីម៉ែឪមកកូនពីកូនទៅចៅពីចៅអីចឹងទៅទៅចៅទួតដូចរឿងក្រុមហ៊ុន Toyota អញ្ចឹងក្រុមហ៊ុន Toyota ពេលដែលតាច Toyota ធ្វើបង្កើតក្រុមហ៊ុនដំបូងហ្នឹងសង្គ្រាមលោកលើកទី2វាយមករលាយខ្ទេចខ្ទីអស់ទីបំផុតលោកតា Toyota ហ្នឹងបន្តធ្វើការបើកក្រុមហ៊ុនបន្តទៀតរហូតដល់តែផលិត model Toyota ទុកហើយរហូតដល់ឥឡូវដូចជាដល់ចៅទួតគាត់ហើយណាដល់ចៅទួតគាត់ហើយណាកំពុងដឹកនាំក្រុមហ៊ុន Toyota ហ្នឹងអញ្ចឹងអាមរតកសាសន៍ហ្នឹងគឺសំដៅទៅលើអាគេដែលតមគឺជាគេដំណើរគ្រួសាររបស់គាត់ដែលធ្វើវិភាកទាននោះចាត់ទុកខ្លាយទៅជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលចាប់ពីពេលដែលមរតកសាសន៍សាសន៍នោះបង្កើតអានុភាពពាក្យថាបង្កើតអានុភាពនៅពេលដែលមានច្បាប់បានបញ្ជាក់ថាទ្រព្យសម្បត្តិនោះគឺជាទ្រព្យសម្បត្តិរបស់នីតិបុគ្គលពាក្យថាអានុភាពគឺថាតែច្បាប់ទទួលស្គាល់បើច្បាប់មិនទាន់ទទួលស្គាល់អត់ហៅថាអានុភាពអានុភាពបកធម្មតាគឺអំណាចបកស្រាយធម្មតាបកថាអំណាចប៉ុន្តែនៅក្នុងន័យច្បាប់អានុភាពគឺបានថាដែលមានអំណាចស្របច្បាប់ឧទាហរណ៍លោកហ៊ុនម៉ាណែតកាលដែលគាត់មិនទាន់ធ្វើជានាយករដ្ឋមន្ត្រីគាត់ជាកូននាយករដ្ឋមន្ត្រីហើយគាត់ជាមេទាហានជើងទឹកជើងគោកចឹងទៅប៉ុន្តែពេលដែលគាត់បានខ្លាយទៅជានាយករដ្ឋមន្ត្រីក្រោយពីការបោះឆ្នោតបើគាត់ចង់ធ្វើនាយករដ្ឋមន្ត្រីមុនមានការបោះឆ្នោតអត់មានអានុភាពទេអាហ្នឹងអានុភាពរបស់គាត់នៅក្រោយការបោះឆ្នោតហើយមានការតែងតាំងដោយសភាជាតិមានការបោះឆ្នោតជាកញ្ចប់បើគ្មាននីតិវិធីធ្វើតាមប្រព័ន្ធរដ្ឋធម្មនុញ្ញទេគាត់មិនអាចខ្លាយទៅជានាយករដ្ឋមន្ត្រីទេចឹងមកមានត្រាប់ទទួលស្គាល់គាត់សិនទើបលោកហ៊ុនម៉ាណែតខ្លាយទៅជានាយករដ្ឋមន្ត្រីហៅថាអានុភាពតែគាត់មានអានុភាពធ្វើជានាយករដ្ឋមន្ត្រីណាគាត់ខ្ញុំចង់ពន្យល់ពីនេះសភាឥឡូវយើងចូលដល់មាត្រា115សូមជួយនៅត្រង់មាត្រា115នៃឯកសារក្រមរដ្ឋបវេណីនៅត្រង់ចំណុចមូលនិធិសំទោសនៅត្រង់ចំណុចនីតិបុគ្គលមូលនិធិមាត្រា115ចំណុចដែលត្រូវចុះបញ្ជីនិងអំឡុងពេលចុះបញ្ជី1ក្រៅពីចំណុចដែលបានកំណត់នៅក្នុងមាត្រា50ចំណុចដែលត្រូវចុះបញ្ជីនៃក្រមនេះនីតិបុគ្គលមូលនិធិត្រូវចុះបញ្ជីនៅចំគ្រប់ចំណុចដូចខាងក្រោមនេះកតម្លៃសរុបនៃទ្រព្យសម្បត្តិជាមូលដ្ឋានខវិធីសាស្ត្រផ្សាយវិធីសាស្ត្រផ្សព្វផ្សាយជាសាធារណៈកថ្ងៃដែលទទួលសេចក្តីអនុញ្ញាតអំពីស្ថាប័នដែលមានសមត្ថកិច្ចត្រួតពិនិត្យ2ការចុះបញ្ជីបង្កើតនីតិបុគ្គលមូលនិធិត្រូវធ្វើឡើងនៅទីតាំងនៃទីស្នាក់ការកណ្ដាលក្នុងអំឡុងពេល2សប្ដាហ៍គិតចាប់ពីថ្ងៃទទួលសេចក្តីអនុញ្ញាតពីស្ថាប័នដែលមានសមត្ថកិច្ចត្រួតពិនិត្យ3នៅទីតាំងនៃទីស្នាក់ការសាខាការចុះបញ្ជីត្រូវធ្វើឡើងក្នុងអំឡុងពេល2សប្ដាហ៍គិតចាប់ពីពេលដែលចុះបញ្ជីតាមបញ្ញត្តិនៃកថាខណ្ឌទី2ខាងលើនេះអញ្ចឹងបងប្អូននេះគឺជាខ្លឹមសារនៃមាត្រា115ដែលខ្លឹមសារនៃមាត្រា115នេះគឺចំណុចដែលត្រូវចុះបញ្ជីនិងអំឡងពេលចុះបញ្ជីចាអញ្ចឹងចំណុចណាខ្លះដែលត្រូវចុះបញ្ជីនៅនីតិបុគ្គល
មូលនិធិគឺទី1ក្រៅពីចំណុចដែលបានកំណត់នៅក្នុងមាត្រា50ដែលមាត្រា50គឺនិយាយអំពីចំណុចដែលត្រូវចុះបញ្ជីខ្ញុំក៏តែចង់រំលឹកបងប្អូនបន្តិចអំពីចំណុចដែលត្រូវចុះបញ្ជីនៅក្នុងមាត្រា50ហ្នឹងណាព្រោះមាត្រានេះគឺគេបន្ថែមថាវាក្រៅពីអាមាត្រា50ហ្នឹងវាមានអីទៀតអញ្ចឹងខ្ញុំក៏តែរំលឹកនៅមាត្រា50ចំណុចដែលត្រូវចុះបញ្ជីហ្នឹងគឺមានកគោលបំណងខនាមកគោទីស្នាក់ការកណ្ដាលនិងទីស្នាក់ការសាខាខមូលហេតុនៃការរំលាយបើមានកំណត់មូលហេតុនោះនៅក្នុងលក្ខន្តិកៈងឈ្មោះឬនាមកនិងលំនៅឋានរបស់អភិបាលនិងអ្នកត្រួតពិនិត្យចា៎ហើយនឹងឈ្មោះរបស់អភិបាលដែលត្រូវធ្វើជាតំណាងនីតិបុគ្គលបើមានជនដែលជាអភិបាលតែមិនតំណាងឲ្យនីតិបុគ្គលនោះឆសេចក្តីកំណត់អំពីសហតំណាងដែលកំណត់ថាអភិបាលច្រើនអ្នកធ្វើតំណាងឲ្យនីតិបុគ្គលដោយរួមគ្នាប្រសិនបើមានអញ្ចឹងនៅក្នុងចំណុចដែលខ្ញុំបានអានជូនបងប្អូនចាប់ពីករហូតដល់ឆនោះហើយជាចំណុចដែលនិយាយអំពីលក្ខណ្ឌដែលត្រូវចុះបញ្ជីគេដាក់ថាក្រៅពីចំណុចដែលបានកំណត់នៅក្នុងមាត្រា50ចំណុចដែលត្រូវចុះបញ្ជីនៃក្រមនេះខ្ញុំបានអានជូនពីករហូតដល់ឆនីតិបុគ្គលមូលនិធិត្រូវចុះបញ្ជីនៅចំណុចដូចកំណត់ខាងក្រមនេះបើន័យថាវាបន្ថែមលើពីនឹងទៀតចំពោះនីតិបុគ្គលមូលនិធិបើន័យថាចំពោះអង្គការសង្គមស៊ីវិលឬក៏ស្ថាប័នឬក៏ក្រមដែលចុះបញ្ជីហើយដើម្បីបម្រើផលប្រយោជន៍រួមត្រូវមានចំណុចបន្ថែមទៀតដែលត្រូវចុះបញ្ជីនឹងណាគឺកតម្លៃសរុបនៃទ្រព្យសម្បត្តិជាមូលដ្ឋានហើយដឹងថានីតិបុគ្គលមូលនិធិហ្នឹងខ្លួនមានតម្លៃនៃទ្រព្យសម្បត្តិតម្លៃសរុបនៃទ្រព្យសម្បត្តិត្រូវធ្វើបញ្ជាក់ឲ្យគេថាណែយើងមានទ្រព្យសម្បត្តិជាឡានមានទ្រព្យសម្បត្តិជាដីអញ្ចឹងត្រូវធ្វើបញ្ជីតម្លៃនៃទ្រព្យសម្បត្តិហ្នឹងដើម្បីចុះបញ្ជីចាហ្នឹងគឺចំណុចទី1ចំណុចកចាខវិធីផ្សព្វផ្សាយជាសាធារណៈតើស្ថាប័នហ្នឹងចង់ផ្សាយនៅតាមស្រុកនៅតាមភូមិឬក៏តាមឃុំផ្សាយបែបណាខ្លះត្រូវតែបញ្ជាក់ប្រាប់គេដើម្បីឲ្យអាចទៅចុះបញ្ជីឬក៏យើងហៅថាចុះឈ្មោះបានណាគេត្រូវការដឹងពីវិធីនៃការផ្សព្វផ្សាយជាសាធារណៈចាអញ្ចឹងនឹងគឺជាចំណុចទី2ចំណែកឯចំណុចទីចំណុចគោថ្ងៃដែលទទួលសេចក្តីអនុញ្ញាតអំពីស្ថាប័នដែលមានសមត្ថកិច្ចត្រួតពិនិត្យបានឯធម្មតាពេលដែលយើងទៅចុះឈ្មោះនៅក្នុងឧទាហរណ៍ថាក្រសួងមហាផ្ទៃអញ្ចឹងក្រសួងមហាផ្ទៃគឺនឹងចេញលេខដែរក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យយើងបានបើកស្ថាប័នហ្នឹងអញ្ចឹងយើងត្រូវយកអាថ្ងៃខែឆ្នាំនឹងមកដែលសមត្ថកិច្ចដែលអង្គការមានសមត្ថកិច្ចគាត់បានអនុញ្ញាតបានព្រោះពិនិត្យឲ្យអនុញ្ញាតអញ្ចឹងយើងអាចចំណុចនឹងមកដែរណាអញ្ចឹងសរុបទៅពីករហូតដល់ឆនៅមាត្រា50បូកជាមួយនៅ3ចំណុចទៀតនៅក្នុងមាត្រា114មាត្រា115នៃចំណុចទី1ហ្នឹងនឹងហើយគឺជាចំណុចដែល
ត្រូវចុះបញ្ជីនិងចំណុចដែលត្រូវធ្វើក្នុងអំឡុងពេលចុះបញ្ជីអញ្ចឹងចំណុចទី1មានប៉ុណ្ណឹងមានចង់បញ្ជាក់បន្ថែមអាចបន្ថែមបានបងប្អូនកន្លែងនេះគឺនៅក្នុងមេត្រាដែលគេសរសេរថាចំណុចដែលត្រូវចុះបញ្ជីហើយកំឡុងពេលចុះបញ្ជីនឹងត្រូវធ្វើអីអញ្ចឹងมันពិបាកនៅក្នុងការយល់ទេណាចំណុចដល់ចុះបញ្ជីនឹងដែលពួកយើងបានផ្សាយកន្លងមកអំពីនីតិបុគ្គលសាជីវកម្មនឹងมันខុសគ្នាប្រហែលនេះលពូសផាតខ្សែបងម៉ាក់វាសនាទី1គេនិយាយអំពីការកំណត់ការចុះបញ្ជីនឹងគឺត្រូវតែកំណត់តម្លៃសរុបនៃទ្រព្យសម្បត្តិជាមូលដ្ឋានបានតែយើងមានលុយប្រមាណដែលយើងថាបង្កើតជាស្ថាប័នរបស់យើងនឹងហើយវិធីសាស្ត្រផ្សព្វផ្សាយរបស់យើងតែយើងផ្សព្វផ្សាយយ៉ាងម៉េចដើម្បីអាចឲ្យគេដឹងសកម្មភាពរបស់យើងថាយើងធ្វើអីធ្វើអីហើយនឹងថ្លៃដែលយើងទទួលសេចក្តីអនុញ្ញាតអពីស្ថាប័នដែលមានសមត្ថកិច្ចត្រួតពិនិត្យបានន័យថាពេលដែលយើងទៅជួលស្ថាប័នណាមួយឲ្យត្រួតពិនិត្យស្ថាប័នយើងតែយើងតម្លៃផាកប្រមាណអញ្ចឹងនេះគឺជាចំណុចដែលត្រូវចុះបញ្ជីហើយចំណុចមួយទៀតក្នុងកំឡុងពេលចុះបញ្ជីហ្នឹងការចុះបញ្ជីបង្កើតនីតិបុគ្គលហ្នឹងត្រូវធ្វើឡើងនៅទីតាំងនៃស្ថានការកណ្ដាលតែមានរយៈពេល2សប្ដាហ៍អញ្ចឹង2សប្ដាហ៍ហ្នឹងគឺយើងត្រូវតែដាក់ឈ្មោះទីតាំងរបស់យើងមកថាទីតាំងយើងនៅឯណាហើយអញ្ចឹងចាប់ពីថ្ងៃដែលយើងចុះបញ្ជីហ្នឹងយើងត្រូវមានទីតាំងឲ្យគេមើលណាប្រយ័ត្នទៅពេលយើងចុះបញ្ជីឈ្មោះអង្គការស្ថាប័នយើងសពគេទៅរកស្ថាប័នយើងអត់ឃើញណាព្រោះក្នុង2សប្ដាហ៍គេទៅរកព្រោះតែយើងចុះបញ្ជីយើងត្រូវដាក់ឈ្មោះអាស័យដ្ឋានរបស់ទីតាំងរបស់យើងហើយពេលដែលយើងបានទទួលបានផ្ដល់ព័ត៌មានអំពីទីតាំងរបស់យើងហើយអាជ្ញាធរមានសមត្ថកិច្ចនេះគឺគាត់នឹងចុះត្រួតពិនិត្យណាហ្នឹងឲ្យច្បាស់កុំឲ្យចេះចុះបញ្ជីចេះដាក់ឈ្មោះអាស័យដ្ឋានប្រេះប្រាស់ហើយនឹងចុងក្រោយទីតាំងនៃទីស្នាក់ការសាខាការចុះបញ្ជីដែលធ្វើឡើងហ្នឹងព្រោះមានអ្នកខ្លះបើកស្ថាប័នរបស់ខ្លួនបើកព្រមបើកទីស្នាក់ការកដាលផងនិងសាខាផងអញ្ចឹងពេលបើកទីស្នាក់ការសាខានោះគាត់ត្រូវប្រើពេល2សប្តាហ៍តែគិតតាមពីថ្ងៃដែលចុះហាត់ចុះបញ្ជីហ្នឹងគឺបញ្ញត្តិនៃកថាខណ្ឌខាងលើហ្នឹងគេប្រើដូចគ្នាគឺគេត្រូវឲ្យអាជ្ញាធរមានសមត្ថកិច្ចរបស់ស្ថាប័នរដ្ឋហ្នឹងទៅឆែកទៅពិនិត្យបងប្អូនពួកយើងដោយសារតែពួកយើងនៅឥឡូវនេះគឺអង្គុយនៅក្រោមដើមស្វាយទេអញ្ចឹងកម្ដៅវាមិនល្អទេហើយក៏បានបកស្រាយ2មេត្រាដែរអញ្ចឹងលំមសំរុំនឹងបន្តចូលដល់មេត្រាមួយទៀតជាមេត្រាចុងក្រោយព្រោះសត្វក្នុងរយៈពេល2-3ខែកន្លងមកពួកខ្ញុំអាចផ្សាយបានត្រឹមតែកន្លះម៉ោងទេព្រោះទូរស័ព្ទដៅអញ្ចឹងបើបងប្អូននៅឆ្ងល់កន្លែងណាព្រោះការបកស្រាយនេះគ្រាន់តែជាព័ត៌មានឲ្យបងប្អូនមានចំណេះដឹងជាទូទៅអញ្ចឹងបើបងប្អូនចង់បើកអង្គការចង់បើកក្រុមហ៊ុនអីគឺមេត្រាដែលពួកខ្ញុំនិយាយហ្នឹងគឺអាចយកទៅមើលបានហើយបើអត់ចេះអត់ដឹងអត់យល់ក្នុងការបើកអាចជួយពួកខ្ញុំបញ្ជាក់ណាសូមជួយសភាចូលមេត្រាមួយទៀតមេត្រា116ទាក់ទងនឹងការធ្វើនិងការយល់ព្រមលើឯកសារគណនីជាអាចចាអញ្ចឹងឯកសារគណនីបងប្អូនគឺនឹងរាយរាប់នៅខាងក្រោមដូចជាឯកសារចំណូលឯកសារចំណាយហើយវាមានឯកសារនិយាយអំពីចំណេញខាតនឹងតារាងតលយៈការតំណែងអីអត់ទ្រព្យសម្បត្តិមានតម្លៃប្រមាណហើយអាចលើចេញប្រមាណនឹងហើយហៅថាជាឯកសារគណនីអញ្ចឹងនៅក្នុងមេត្រា116ថ្មីនេះគឺគេនឹងនិយាយអំពីការធ្វើនិងការយល់ព្រមលើឯកសារគណនីជាអាចអញ្ចឹងចង់បើកស្ថាប័នមួយណាបងប្អូនត្រូវមានអាកន្លែងហ្នឹងត្រូវមានឯកសារគណនីអញ្ចឹង1
រាល់ឆ្នាំអនុវត្តកិច្ចការអភិបាលត្រូវធ្វើឯកសារដែលបានកំណត់ដូចខាងក្រោមនេះនិងឯកសារលំអិតភ្ជាប់ជាមួយដែលសរសេរអំពីហេតុសំខាន់ដើម្បីពន្យល់បន្ថែមទៅលើការសរសេរនៅក្នុងឯកសារនោះរៀងរាល់ឆ្នាំមានន័យថានីតិបុគ្គលមូលនិធិឬយើងនិយាយសាមញ្ញថាអង្គការសង្គមស៊ីវិលឬក៏សមាគមដែលបើកដែលមានបំណងធ្វើបផលប្រយោជន៍រួមនឹងគឺត្រូវធ្វើរបាយការណ៍ជាប្រចាំឆ្នាំចាអានឹងមួយណាអញ្ចឹងរបាយការណ៍ជាប្រចាំឆ្នាំនឹងគឺមានអីគឺមានកតារាងតុល្យកាតារាងតុល្យកាមានន័យថានៅក្នុងអង្គការរបស់យើងឬក៏សមាគមរបស់យើងនឹងយើងមានទ្រព្យសម្បត្តិអ្វីខ្លះតម្លៃវាប៉ុន្មានតម្លៃវាលក់ចេញប៉ុន្មានបើន័យថាត្រូវធ្វើតារាងនឹងតែពលទ្រព្យសម្បត្តិនឹងគឺសិតតែជាចំណូលហើយមិនអញ្ចឹងអញ្ចឹងគឺត្រូវធ្វើតារាងទាំងតារាងទ្រព្យសម្បត្តិដាក់កំណត់តម្លៃតម្លៃទិញចូលចុះក្នុងតម្លៃលក់ចេញវាប្រមាណគឺត្រូវធ្វើតារាងនឹងយើងហៅថាជាតារាងតុល្យកាអញ្ចឹងរៀងរាល់ឆ្នាំត្រូវវាតម្លៃទៅលើឧទាហរណ៍ថាមានឡានវាតម្លៃទៅលើឡានណាពូឆ្នាំខុសខុសខុសគ្នាទៅវាអាចខុសតម្លៃគ្នាដែរវាតម្លៃទៅលើទ្រព្យសម្បត្តិអីឲ្យតែនៅក្នុងអង្គការរបស់យើងមានយើងហៅថាការបញ្ជាក់ធ្វើបច្ចុប្បន្នភាពបន្ថែមទៅលើទ្រព្យសម្បត្តិនឹងក៏បាននឹងចំនួនចំណាយវាតម្លៃទៅលើទ្រព្យសម្បត្តិនឹងក៏បានហើយនេះគឺជាក្បួននៃការដឹកនាំដែរចង់ដឹកនាំស្ថាប័នអង្គការសង្គមស៊ីវិលឬក៏សមាគមដូចពួកយើងធ្វើភូមិឃុំពាណិជ្ជកម្មអញ្ចឹងពួកយើងក៏មានធ្វើជាបញ្ជីទ្រព្យសម្បត្តិថាយើងមានឧទាហរណ៍យើងមានកោយន្តមួយយើងមានម៉ាស៊ីនបូមទឹកសក្តិភាពវាបែបណាយើងត្រូវវាតម្លៃទៅលើទ្រព្យសម្បត្តិហ្នឹងអញ្ចឹងអាហ្នឹងគឺជាចំណុចកតារាងតលយកាហើយហ្នឹងខរបាយការណ៍ចំណេញបងប្អូនអញ្ចឹងជាទូទៅអង្គការសង្គមស៊ីវិលมันមានរបាយការណ៍ចំណេញទេក៏ប៉ុន្តែអាចធ្វើជារបាយការណ៍ដែលម្ចាស់ជំនួយដែលបានផ្ដល់ឲ្យហើយនឹងចកាចំណាយដែលយើងបានចាយទៅអញ្ចឹងហៅថាជារបាយការណ៍ហិរញ្ញវត្ថុណាបងប្អូនហើយគោគឺរបាយការណ៍អំពីកិច្ចការបានន័យថាយើងធ្វើសកម្មភាពអីយើងធ្វើរបាយការណ៍កិច្ចការងារហ្នឹងទៅថាយើងធ្វើបានអីធ្វើបានអីបើយើងជាអង្គការជួយលើកុមារតើយើងធ្វើសកម្មភាពអីខ្លះជួយកុមារបើយើងជាអង្គការជួយទៅលើស្ត្រីតើធ្វើអីខ្លះជួយស្ត្រីអញ្ចឹងគឺរបៀបមិនខុសអំពីនីតិបុគ្គលសាជីវកម្មទេមកត្រូវធ្វើរបាយការណ៍ហើយគោគឺសក្តីព្រៀងនៃសក្តីសម្រាប់អំពីការចាត់ចែងប្រាក់ដែលនៅសល់ឬក៏ដំណោះស្រាយចំពោះការខាតបង់អញ្ចឹងមានអង្គការខ្លះក៏ខ្វះធនដោយសារតែអត់មានម្ចាស់ជំនួយមានអង្គការខ្លះក៏តាំងពីចាប់ដើមធ្វើមកគឺហូរតែចំណេញបានថាធ្វើឲ្យមាននិរន្តរភាពក្នុងការធ្វើការងារអត់កើតអញ្ចឹងក៏មានអង្គការខ្លះគេមានពេលដែលគេចាយទៅម្ចាស់ជំនួយឲ្យនៅសល់អញ្ចឹងទៅតើលុយនឹងគេយកចាត់ចែងបែបណាបែបណានឹងឲ្យមានការដំឡាភាពកណ្ណីភាពចំណុចមួយទៀតបងប្អូនដែលគេសរសេរអំពីការធ្វើនឹងការយល់ព្រមឬឯកសារជាអាចនោះបានន័យថាត្រូវធ្វើជាលិខិតអក្សរនោះគឺអភិបាលត្រូវដាក់ជូនស្ថាប័នដែលមានសមត្ថកិច្ចត្រួតពិនិត្យនៅឯកសារដែលបានកំណត់នៅក្នុងចំណុចនេះមួយមួយនៃកថាខណ្ឌខាងលើទី1ហ្នឹងមានកខខហ្នឹងហើយត្រូវទទួលការយល់ព្រមពីអង្គពីស្ថាប័ននោះណាអញ្ចឹងនេះគឺជាក្បួនដែលអាចធ្វើទៅបាននៅក្នុងឯកសារមួយដែលនិយាយអំពី
មេត្រា116ចូលមកនេះមកអញ្ចឹងបងប្អូនអញ្ចឹងមេត្រា116នេះគឺគ្រាន់តែចង់បញ្ជាក់អញ្ចឹងថារាល់ឯកសារខាងលើនិយាយពីតារាងតុល្យខាបានន័យថាយើងមានតារាងកាលនីរបស់យើងដូចដូចចេតនាគេអញ្ចឹងខ្ញុំព្រីតឲ្យគេមើលមានរបាយការណ៍ចំណេញខាតមានរបាយការណ៍ដីស្ដីអំពីកិច្ចការងារដែលយើងធ្វើផែនការសកម្មភាពហើយនៅមានសក្តីព្រៀងច្បាប់សន្ទុះសក្តីព្រៀងនៃការសម្រេចចិត្តការលក់ដូរការសេះសល់ឬក៏ពួកអង្គការខ្លះពេលដែលគាត់ចាស់ជំនួយឲ្យមកអញ្ចឹងទៅសល់ឡានសល់ម៉ូតូហ្នឹងហើយចាស់ជំនួយឲ្យយកទៅវិញឯងអញ្ចឹងគាត់ត្រូវធ្វើការលក់ដូរអាចលណៈទ្រព្យទាំងឡាយហ្នឹងគឺត្រូវធ្វើរបាយការណ៍ផងដែរនេះជាឧទាហរណ៍បងប្អូនអញ្ចឹងពួកយើងគិតថាកន្លះម៉ោងនេះលម្អមហើយសភាព្រោះនឹងមានការផ្សាយបន្តទៀតបងប្អូននិយាយពីកិច្ចព្រមព្រៀងប៉ារីនៅឯស្រុកស្អាងនៅឯស្រុកស្អាងផ្ទះបងជួបពូម៉ៅណាសូមជួយមកចាប់ដែរអញ្ចឹងនៅក្នុងសរុបទៅនៅក្នុងមាត្រា116នេះគឺនិយាយអំពីជាការធ្វើនៅឯកសារកណនីជាអាតណាបងប្អូនចង់បើកជាអង្គការសង្គមស៊ីវិលក្តីសមាគមក្តីឲ្យតែបងប្អូនបើកឲ្យចុះបញ្ជីហើយដើម្បីផលប្រយោជន៍ជាសាធារណៈដោយមិនរកប្រាក់ចំណេញនោះហើយហៅថាជានីតិបុគ្គលមូលនិធិអញ្ចឹងនៅក្នុងចំណុចករហូតទៅដល់ខនឹងជាឯកសារដែលត្រូវធ្វើហើយនឹងបន្ទាប់មកគឺត្រូវដាក់ជូនទៅស្ថាប័នដែលមានសមត្ថកិច្ចនៅឯកសារដែលបានកំណត់នឹងអញ្ចឹងរបាយការណ៍ជាប្រចាំឆ្នាំបើថាបងប្អូនចុះឈ្មោះនៅក្រសួងមហាផ្ទៃត្រូវផ្ញើរបាយការណ៍ហ្នឹងទៅក្រសួងមហាផ្ទៃព្រោះជាក្រសួងជាស្ថាប័នដែលបងប្អូនចុះបញ្ជីយើងហៅថាសមត្ថកិច្ចអញ្ញាធមមានសមត្ថកិច្ចអញ្ចឹងថ្ងៃនេះពួកយើងមានប៉ុណ្ណឹងជូនបងប្អូន3មេត្រាដែរណោះមានមេត្រាមេត្រា114 115 116ស្អែកនឹងចូលទៅដល់មេត្រា117ហើយតិចទៀតក៏នឹងជួបគ្នានឹងការផ្សាយផ្ទាល់ដែរទាក់ទងនឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃនេះនៅស្អាងតែមកចម្រុះគ្នាមានទាំងអ្នកស្អាងមានទាំងអ្នកកោះធំមានទាំងអ្នកភ្នំពេញចាស់មានទាំងវិហិសួរវិហិសួរអញ្ចឹងពួកយើងក៏មានប៉ុណ្ណឹងបងប្អូនសូមក្រាបថ្វាយបង្គំលាសូមជម្រាបលា